Amen. ក្នុងព្រះនាមព្រះយេស៊ូវបើកិច្ចរៀនជ្រៀងចម្រៀងជាមួយគ្នានៅបទលេខ248ហ្វុងជូយេស៊ូវសមីងខៃស៊ឺលៀនស៊ីឆាងស៊ឺចានមេសិនទី248សោអញ្ចឹងមុននឹងយើងមករៀនជ្រៀងដូរេមីឥឡូវយើងមកស្ដាប់ភ្លេងម្ដងសិនសិនចៃឈិងតាជាធីងអ៊ីស៊ូស៊ុនលឺព្រះអញ្ចឹងយើងឃើញថាបទនេះយើងមើលចង្វាក់ណាយើងមើលសុទុវាមានថាចង្វាក់យើងឃើញថាល្បឿនវាគឺ100ល្បឿនវាណាបងប្អូនទាំងអស់គ្នាយើងមើល4វា100ទៅពេលផាយវាគឺ3អូខេ3លើ4អញ្ចឹងមានថា3ណាការរាប់របស់វាគឺគេរាប់3បន្ទាប់មកយើងឃើញថាល្បឿន100ហ្នឹងគឺស្តង់ដាហ្មងដែលថាសម្រាប់ភ្លេងគឺស្តង់ដាគឺស្មើហ្មងមានថា100ហ្នឹងគឺល្បឿនស្តង់ដាគេហ្មងបាទជាងឃើញថាបទនេះគឺរៀងលឿនដែរនៅពេលដែលយើងស្ដាប់មិញគឺថាវាជ្រៀងលឿនហើយចប់លឿនទៀតឥឡូវយើងមកចាប់ដើមច្រៀងដូរេមីតែម្ដងយើងច្រៀងពីរដងសិនចៃវមិនឡាយឆាងលៀងស៊ឺកើព្រូអរគុណដល់ព្រះសិគ្រីនិយាយថាលឿនមែនតើពីជួយយើងច្រៀងតែមួយផ្លែតទេចឹងយើងគេថាបទនេះគឺជាបទមួយដែលចាស់ណាដែលយើងធ្លាប់ច្រៀងហើយអញ្ចឹងសម្រាប់បងប្អូនដែលធ្លាប់ច្រៀងយើងគាត់ថាគាត់យល់លឿនដោយសារតែយើងធ្លាប់ច្រៀងហ៎អញ្ចឹងវាមិនជាបញ្ហាសម្រាប់យើងប្រមាណទេហើយយើងគេថាបទនេះដែរគឺជាបទមួយដែលសុបាយណាដែលយើងសរសើរតាមការទទួលព្រះស៊ូអញ្ចឹងនៅពេលដែលសុបាយគឺយើងច្រៀងទៅគឺមានដំណរចេញមកផុសចេញពីចិត្តរបស់យើងឥឡូវយើងអត់បងអង្គទៀតទេគឺយើងទៅច្រៀងដូរេមី2ដងទៀតសិនចៃមិនឡាយឆាងលៀងស៊ឺកើព្រូអរគុណដល់ព្រះយេស៊ូវគ្រីស្ទ
Chúng ban bị chập chủ mũi kia pi đòn tiết. Chén sờ rập tay ngó cứ buồn đòn. Nhâm trong sờ nôm po bằng bọn mui dưng dưng từ ngó kia cứ dưng riêng chi riêng á. Chén dưng bằng bọn này nơi cào dưng chi riêng mà dưng lư sầm đầy nay máu ok. Sa tại dưng chi riêng từ ngó kia mình bên nhâm chi riêng đam này ai đi. Chén dưng vô đáy á chụp nói mình nè. Dưng chi riêng ở lư mà ok. Dưng cục khai. Bây dưng dậy kia dưng dậy lư ban lò. Chén dưng chi riêng ở ban lư đài. Còn bây giờ là dưng tư ở chi riêng ở so thêm vào đó nè. Dưng chi riêng ở chùa tì muối hay chùa tì bì xin chào mừng lại chàng cơ sứ tì y hàn tì ơ chía ព្រះជឹងយើងបានបញ្ចប់ខ្មែរ២ដងយើងឃើញថារលូនបានល្អមែនតើស្រាប់បងប្អូននៅភៀងអញ្ចឹងគាត់បានរៀនច្រើនគាត់រៀនជ្រៀងច្រើនដងដែរអញ្ចឹងស្រាប់បងប្អូននៅខេត្តអាចថាគាត់ជាលើកទី១ទី២សម្រាប់គាត់ដែលគាត់បានរៀនណាណាបើសិនជាយើងបានរៀនខ្លួនឯងអរគុណព្រះឥឡូវយើងទៅបន្តជ្រៀងដូអសរទៀតយើងជ្រៀងជួរទី៣ហើយជ្រៀងជួរទី៤សិនចៃមិនឡាយឆាងទី៣ហើយជ្រៀងជួរទី៤សិនចៃមិនឡាយឆាងទី៣ហើយជ្រៀងជួរទី៤ស
ព្រះសុគ្រីស្ដាប់អសខ្មែរពីដងណាគឺជួទី3ជួទី4អញ្ចឹងយើងសរុបទាំងអស់គឺ4ដងដូចកបភ្លេងណែអញ្ចឹងនៅពេលដែលយើងច្រៀងហើយគឺយើងទី1ណាចំណុចសំខាន់យើងត្រូវទទួលបានចង្វាក់អូខេអញ្ចឹងនៅពេលដែលយើងទទួលបានចង្វាក់ពេលដែលយើងច្រៀងទៅគឺអត់នាំឲ្យយើងខុសយើងមានចង្វាក់ណាពេលខ្លះអាចថាអសអាចថាយើងច្រៀងវាក្លោះអត់តាន់ប៉ុន្តែនៅពេលដែលយើងមានចង្វាក់ចង្វាក់នៅក្នុងខ្លួនយើងខុសឡើយណាហើយយើងដឹងចង្វ
ទៅពេលអត់ស្គាល់ចង្វាក់ចូលអញ្ចឹងវាទៅអត់រួចអញ្ចឹងភ្លេងទី1គឺចង្វាក់សំខាន់អូខេអញ្ចឹងយើងនៅបន្តច្រៀងអសម្ដងទៀតប៉ុន្តែម្ដងនេះយើងច្រៀងម្ដងមួយជួរបន្តមកយើងមើលអត្ថន័យទាំងអស់គ្នាសៀនចៃ women lie chang ទី1ជា women chang that the whole woman can to get nay rong chan me see Who's on prayer with you?
Kai prae chat kom nat khnyom oy khnyom khlai chea mnat bai thvae tam kom ro trong Hallelujah vinyan borisot Hallelujah amen Hallelujah vinyan borisot kong na khnong chat Amen គុណព្រះយេស៊ូវឥឡូវយើងទៅមើលអត្តន័យទាំងអស់គ្នានៅជួរទី1អញ្ចឹងយើងឃើញថានៅកន្លែងនេះថាម៉េចទូសូមព្រះវិញ្ញាណកែប្រែចិត្តគំនិតខ្ញុំបាទអញ្ចឹងកន្លែងនេះប្រាប់យើងថាម៉េចនៅពេលដែលយើងជឿព្រះយេស៊ូវណាយើងតែម៉េចមានការអធិដ្ឋាននៅកាន់ព្រះយេស៊ូវអញ្ចឹងណាយកថានៅកាន់ព្រះយេស៊ូវថាម៉េចឲ្យព្រះយេស៊ូវកែប្រែចិត្តគំនិតរបស់យើងតាមរយៈអីគេព្រះវិញ្ញាណរបស់ទ្រង់អញ្ចឹងព្រះវិញ្ញាណរបស់ទ្រង់គង់ក្នុងយើងដើម្បីជាជំនួយដល់យើងឲ្យកែប្រែផ្លូវអាក្រក់របស់យើងដោយសារតែមនុស្សយើងយើងកែខ្លួនឯងអត់បានទេអញ្ចឹងម៉េចយើងត្រូវពឹងព្រះវិញ្ញាណរបស់ព្រះបន្តមកទៀតយើងឃើញថាម៉េចនៅប្រអប់ទី2ឲ្យខ្ញុំក្លាយជាមនុស្សថ្មីធ្វើតាមគំរូទ្រង់បាទអញ្ចឹងនៅកន្លែងនេះគឺថាម៉េចពេលដែលយើងទូលសូមព្រះវិញ្ញាណទ្រង់ហើយដែលគង់ក្នុងយើងហ្នឹងណានេះកែប្រែយើងហើយម៉េចកែប្រែទៅណាវិញឲ្យក្លាយជាគេក្លាយជាមនុស្សអាក្រក់មិនបែរទេឲ្យយើងក្លាយជាមនុស្សថ្មីឃើញអត់ធ្វើតាមគំរូទ្រង់អញ្ចឹងយើងអ្នកដែលមានព្រះវិញ្ញាណរបស់ព្រះយេស៊ូវគឺលក្ខណៈពិសេសគឺបែបហ្នឹងមិនកែប្រែយើងឲ្យដូចជារូបអង្គព្រះយេស៊ូវដូចពេលដែលអាដាមអេវ៉ាអត់មានបាបអញ្ចឹងទ្រង់ប្រកាសថាម៉េចឲ្យដូចជារូបអង្គយើងឲ្យដូចជាយើងមានន័យម៉េចអត់មានបាបបរិសុទ្ធសុចរិតគ្រប់លក្ខពេលព្រះប្រកាសអាដាមអេវ៉ាណាបាទយើងត្រូវយល់ឃ្លានឹងដែរប៉ុន្តែពេលមិនតបមកមិនទៀតគឺបានធ្វើបាបអញ្ចឹងនៅកន្លែងនេះគឺជាម៉េចគឺជាការប្រោះលួរបស់ព្រះមួយដែលព្រះមិនឲ្យព្រះវិញ្ញាណមកយើងនៅពេលដែលយើងទទួលបានធ្វើបន្ទាល់ក្នុងយើងដែរថាយើងជាកូនព្រះអញ្ចឹងនៅពេលដែលកាយយើងធ្វើជាមនុស្សថ្មីហើយតាមគំរូទ្រង់ហើយមិនទៀតណវិញ្ញាណរបស់យើងនេះសរសើរការប្រុងថាម៉េចហាឡេលូយ៉ាវិញ្ញាណបរិសុទ្ធហាឡេលូយ៉ាអាមែនឃើញទេមាត់របស់យើងចិត្តរបស់យើងក្នុងវិញ្ញាណរបស់យើងម៉េចត្រូវតែហាឡេលូយ៉ាបាទអញ្ចឹងម៉េចមានន័យថាម៉េចសរសើរដល់ការព្រះតោះមកមិនទៀតហាឡេលូយ៉ាវិញ្ញាណបរិសុទ្ធគង់នៅក្នុងចិត្តខ្ញុំឃើញទេសរសើរដល់ការព្រះហើយព្រះវិញ្ញាណគង់ក្នុងចិត្តយើងទៀតបាទអរគុណព្រះឥឡូវយើងទៅជ្រៀងជួរទី2សិនចាយមិនឡាយឆាងទីអឺជាទូលសូមព្រះវិញ្ញាណដោយព្រះចែកក្នុងចិត្តខ្ញុំមិនខអរគុណព្រះឥឡូវយើងទៅមើលអត្ថន័យបន្ទាប់ទៀតអញ្ចឹងយើងឃើញថានៅជួរទី2ទូសូមព្រះវិញ្ញាណបរិសុទ្ធទៀតដែរតែទូសូមលក្ខណៈមិនវិញនេះទូសូមឲ្យដូចជាភ្លើងឆេះក្នុងចិត្តខ្ញុំឃើញទេអញ្ចឹងមានន័យថានៅពេលដែលយើងទូសូមព្រះវិញ្ញាណបរិសុទ្ធព្រះវិញ្ញាណបរិសុទ្ធធ្វើការក្នុងយើងមានតែភ្លើងមួយដូចកំពុងឆេះអញ្ចឹងណាបាទដូចនៅវិសម័យពុទ្ធសាវកដូចជាអណ្ដាតភ្លើងធ្លាក់មកលើពួកគេហ្មិចហ្នឹងគឺបែបហ្នឹងឯងអញ្ចឹងនៅពេលដែលព្រះវិញ្ញាណព្រះដូចជាភ្លើងដែលឆេះក្នុងចិត្តយើងហ្មិចឆេះបំបត្តិការអាក្រក់ណាព្រះវិញ្ញាណព្រះដូចជាភ្លើងឆេះបំផ្លាញការអាក្រក់ជាងព្រះក៏និយាយដែរថាម៉េចថ្ងៃចុងក្រោយព្រះបំផ្លាញអំពើបាបដោយសារភ្លើងហ្នឹងយើងយល់ដែរបាទអញ្ចឹងភ្លើងនោះគឺមកពីព្រះអញ្ចឹងឡើយនេះព្រះវិញ្ញាណរបស់ព្រះដូចជាភ្លើងក្នុងចិត្តយើងឆេះបំផ្លាញគំនិតអាក្រក់ដែលមានក្នុងចិត្តយើងអត្តន័យព្រះវិញ្ញាណរបស់សត្វដាតួណានឹងត្រូវយល់ដែរដាតួជាភ្លើងដែរដល់មកឃើញមិនទៀតនៅបាបទី2មិនថាគ្រប់ទីចិត្តឆ្ងាយធ្វើបន្ទាល់នាមត្រង់យ៉ាងណាយើងនៅពេលដែលព្រះវិញ្ញាណបរិសុទ្ធធ្វើការក្នុងយើងដូចជាភ្លើងហើយដូចបំផ្លាញការក្រក់ហើយអញ្ចឹងចិត្តរបស់យើងប្រកបជាពោពេញដោយអ្វីដែលល្អសម្រាប់ព្រះហើយបន្តមកមិនយើងមិនយើងមិនត្រូវធ្វើបន្ទាល់ត្រង់ថាព្រះយេស៊ូវល្អយើងសាយឲ្យគេទៅពីព្រោះព្រះវិញ្ញាណព្រះគង់ក្នុងចិត្តរបស់ឆេះឈួលចេញមកពាក្យមួយហ្នឹងថាឆេះឈួលពីពួកសាវកទៅសាយនឹងល្អគាត់ឆេះឈួលណាបាទដោយសារព្រះវិញ្ញាណព្រះធ្វើការក្នុងគាត់អរគុណព្រះឥឡូវយើងទៅជ្រៀងជួរទី3សិនចាយមិនឡាយឆាងទី3ជាសូមព្រះវិញ្ញាណឲ្យខ្ញុំមានចានក្លា
គុណព្រះយេស៊ូវឥឡូវយើងទៅមើលបន្តទៀតអញ្ចឹងជួរទី3គឺប្រាប់យើងដដែលទូសូមព្រះវិញ្ញាណទៀតហើយទូសូមឲ្យម៉េចទៀតនេះឲ្យខ្ញុំមានចិត្តក្លាហានអញ្ចឹងយើងឃើញថាមុននឹងម៉េចឲ្យប្រែចិត្តយើងឲ្យចិត្តយើងឆេះដូចភ្លើងទៅពេលនេះទី3ឲ្យយើងមានភាពក្លាហានមានចិត្តមួយក្លាហានក្លាហានហ្នឹងយ៉ាងម៉េចវិញយើងក្លាហានធ្វើអីគេយើងខ្មាស់ព្រះយេស៊ូវពេលយើងនៅក្នុងចំណោមអ្នកដែលមិនជឿយើងហ៊ាននិយាយថាយើងជឿព្រះយេស៊ូវយើងត្រូវហ៊ាននិយាយព្រះយេស៊ូវថាម៉េចបើយើងទទួលស្គាល់នៅមុខមនុស្សព្រះយេស៊ូវក៏ទទួលស្គាល់យើងនៅមុខពលបដាដែរអញ្ចឹងយើងមានអីត្រូវអត់ត្រូវខ្លាចអូព្រះយេស៊ូវរស់ឡើងវិញយើងខ្លាចហ៊ាននិយាយឯងយើងត្រូវហ៊ាននិយាយថាព្រះយេស៊ូវរស់ឡើងវិញយើងមានអីខ្លាចណែព្រះគេជាដុំថ្មជារូបឈើដែលជាងចម្លាក់ហ្នឹងទៅពេលយើងយកព្រះពិតទៅនិយាយទាំងខ្លាចហានទៅយើងមានអីគួរខ្មាស់និយាយទៅអត់មានអីគួរខ្មាស់ទេទៅពេលយើងអធិដ្ឋានញ៉ាំបាយក្នុងចំណោមបងប្អូនដែលមិនជឿមិត្តភក្តិយើងយើងហ៊ានអធិដ្ឋានឯងបាទបើសម្រាប់ខ្ញុំខ្ញុំជួបច្រើនខ្ញុំហ៊ានបាទខ្ញុំអត់ខ្លាចទេសរសើរខ្ញុំស្គាល់ព្រះដែលខ្ញុំជឿនេះអ្វីដែលខ្ញុំឆ្លងកាត់ណាអញ្ចឹងនៅកន្លែងនេះមិនយើងទូសូមព្រះវិញ្ញាណព្រះឲ្យមិនឲ្យយើងមានចិត្តក្លាហានឡើងយើងជាអ្នកជឿព្រះយេស៊ូវយើងត្រូវធ្វើចេញមកមិនសម្ដែងថាយើងជឿយើងកុំខ្មាស់គេជឿព្រះរបស់គេដែលព្រះដែលស្លាប់គេអត់ខ្មាស់ផងយើងជឿព្រះដែលបង្កើតឋានសួគ៌ផ្ទៃមេឃផែនដីលោកបាបយើងខ្មាស់ទៅអីមានតែខ្មាស់សែងនឹងល្អទៅត្រូវអត់បាទបន្តមកនៅព្រះអង្គទី2ថាម៉េចប្រឈមនឹងការលំបាកដើម្បីព្រះយេស៊ូវអញ្ចឹងនៅពេលដែលយើងមានចិត្តក្លាហានហើយយើងឃើញទេនេះឲ្យយើងមិនប្រឈមនឹងការលំបាកយើងហ៊ានណាការលំបាកចូលមកយើងត្រូវតែយកឈ្នះដើម្បីនឹងគេដើម្បីព្រះយេស៊ូវមិនមែនដើម្បីខ្លួនឯងទេយើងមើលពួកសាវកមើលសាយនឹងល្អទៅគេបៀតបៀនស្តេផានគេគប់នឹងថ្មស្លាប់គាត់មានខ្លាចអត់ហងព្រះមានព្រះធ្វើការឲ្យខ្លាហានហើយផ្សាយទៅអ្នកឯងជឿអត់ទៅសំខាន់ខ្ញុំបានផ្សាយហ៎ទូនទីអ្នកជឿគឺបែបហ្នឹងអរគុណព្រះឥឡូវយើងទៅជ្រៀងជួចុងក្រោយសៀនចៃមិនឡាយឆានទីសិជាសូមព្រះវិញ្ញាណចាំបំពេញក្នុងចិត្តខ្ញុំឲ្យពេញមួយជីវិតខ្ញុំធ្វើតាមបញ្ញាទ្រង់ Hallelujah វិញ្ញាណបរិសុទ្ធ Hallelujah Amen Yeah វិញ្ញាណបរិសុទ្ធមែនគុណព្រះឥឡូវយើងមកមើលនៅអត្តន័យជួចុងក្រោយអញ្ចឹងនៅទីនេះប្រាប់យើងដដែលយើងទូសូមព្រះវិញ្ញាណបរិសុទ្ធដែរនេះទូសូមឲ្យក្នុងលក្ខណៈមិនវិញឲ្យព្រះវិញ្ញាណបរិសុទ្ធមិននេះចាក់បំពេញក្នុងចិត្តរបស់យើងចិត្តរបស់ខ្ញុំអញ្ចឹងនៅពេលដែលយើងអាថាឬក៏ពេលដែលយើងចូលចំពោះព្រះណាបងប្អូនយើងសួរខ្លួនឯងថាយើងមានដែរសូមឲ្យព្រះវិញ្ញាណព្រះចាក់បំពេញយើងអត់ចាក់បំពេញនឹងមានន័យអ្ហ្មិចឲ្យគំនិតរបស់យើងខ្លាចជាគំនិតរបស់ព្រះយេស៊ូវណាដូចព្រះយេស៊ូវដែរថាម៉េចនៅពេលដែលព្រះយេស៊ូវរៀបសកុតទៅមានន័យថាត្រូវជាប់ឆ្កាងព្រះយេស៊ូវអធានទៅមិនបាក់សែតត្រូវអត់ប៉ុន្តែព្រះយេស៊ូវថាម៉េចសូមកុំតាមចិត្តទុកអង្គមឡើយតាមបំណងហាតៃទ្រង់វិញយើងឃើញឡើយហ្នឹងឯងព្រះយេស៊ូវកំពុងតែរៀនយកមេចគំនិតរបស់ព្រះវរបិតាដាក់ក្នុងទ្រង់ហ្មងទ្រង់បាក់សែតដែរតាអញ្ចឹងនៅពេលដែលគំរូនឹងហើយអញ្ចឹងយើងជឿព្រះយេស៊ូវយើងត្រូវយកគំរូបែបហ្នឹងអង្គគំនិតរបស់យើងបានផ្លាស់ប្រែជាថ្មីតាមដែលយើងកើតក្នុងសេចក្តីសុចរិតហើយឲ្យនេះឲ្យព្រះវិញ្ញាណរបស់ទ្រង់នេះចាក់បំពេញក្នុងចិត្តយើងគឺម៉េចពោពេញទៅដោយបញ្ញត្តិរបស់ទ្រង់បន្តមកមួយទៀតនៅប្រអប់ទី2ប្រាប់តែម៉េចឲ្យពេញមួយជីវិតខ្ញុំធ្វើតាមបញ្ញត្តិទ្រង់ឃើញទេចាំមែនថាឲ្យព្រះវិញ្ញាណរបស់សុទ្ធចាក់បំពេញយើងឲ្យយើងធ្វើតាមបញ្ញត្តិទ្រង់អឺមនុស្សយើងរស់នៅមិនដែលសាហាព្រោះនៅដែលសាព្រះបន្ទូលព្រះព្រះបន្ទូលព្រះគឺជាព្រះហើយក៏ជាបញ្ញត្តិរបស់ព្រះដែរតើនេះគឺអ្វីដែលម៉េចឲ្យយើងនរគ្នាត្រូវតែសូមបាទឥឡូវអរគុណព្រះយើងមកច្រៀងទាំង4ឯម្ដងសៀនចៃមិនឡាយឆាងកើស៊ឺឈិនពូទូសូមព្រះវិញ្ញាណកាយប្រជាThank you.
អរគុណព្រះអញ្ចឹងការរៀនចម្រៀងរបស់យើងគឺដល់ត្រឹមនេះសូមថ្វាយសិរីឡរកាន់ព្រះយេស៊ូវគ្រីស្ទ